จ้าสำหรับอัญญาธรขัดกบกงคือบานกิดประชุมพิเศษกำหนดนั่งบ่งเป็นบรรทัดในโซจนาโกในการวิดำไล่ตีกรองสะอาดสำหรับเปย์ขัดเพียบจะคือกรองแคมรักพมัน ในថ្ងៃទី12ខែតុលាឆ្នាំ2021លោកខឹមច័ន្ទដីអភិបាលរងនៃគណៈអភិបាលខេត្តកោះកុងគឺបានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំពិភាក្សាកំណត់និងបំពេញបំបន្ថែមនៅសូចនាគរនៃការវិដំឡៃទីក្រុងស្អាតសម្រាប់ពេលកិច្ចប្រជុំពិភាក្សាកំណត់និងបំពេញបំបន្ថែមនៅសូចនាគរនៃការវិដំឡៃទីក្រុងស្អាតសម្រាប់ពេលកិច្ចប្រជុំពិភាក្សាកំណត់និងបំពេញបំបន្ថែមនៅសូចនាគរនៃការវិដំឡៃទីក្រុងស្អាតសម្រាប់ពេលកិច្ចប្រជុំពិភាក្សាក
ទី2ចាក់គឺឆ្នាំ2021ទី2មន្ទីរអង្គភាពពាក់ព័ន្ធគឺត្រូវសហការជិតស្និទ្ធជាមួយនឹងរដ្ឋបាលក្រុមខេមរៈភូមិន្ទដើម្បីធានាថាក្រុមការងារទទួលបានឯកសារពេញលេញនិងគ្រប់ជ្រុងជ្រោយដើម្បីដាក់ជូនគណៈកម្មាធិការជាតិវិដំឡៃទីក្រុងស្អាតពិនិត្យនិងវិដំឡៃទី3គឺការសម្រេចការបរិច្ឆេទចុងក្រោយនៃការទទួលឯកសារពីបណ្ដាមន្ទីរអង្គភាពក្រសួងទេសចរណ៍កំណត់ថ្ងៃទី31ខែតុលាឆ្នាំ2021